What's up, everybody? It's been a while. Thanks for clicking and welcome back to the English channel. In today's lesson, you are going to learn about inside the body vocabulary. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងមេរៀនថ្ងៃនេះខ្ញុំមកចែករំលែកដល់អ្នកទាំងអស់គ្នាអំពីសរីរាង្គនៅក្នុងរាងកាយរបស់យើង Let's get started. សរីរាង្គ organឈាម blood សន្លាក់ joint គ្រោងឆ្អឹង skeleton ឆ្អឹង bone សាច់ដុំ muscle សរសៃប្រសាទ nerve សរសៃពួរ tendon សរសៃភ្ជាប់ត្រង់សន្លាក់ ligament ខួរក្បាល brain សួត lungs ពោះវៀន intestine បេះដូង heart ក្រពះ stomach ក្រលៀន kidney ផ្លោកនោម bladder ថ្លើម liver ថង់ប្រមាត់ gallbladder គ្រោងឆ្អឹង skeleton ឆ្អឹងលលា skull ឆ្អឹងដងកាំបិត collarbone ឆ្អឹងដើមដៃ humerus ឆ្អឹងកំភួនដៃខាងលើ radius ឆ្អឹងកំភួនដៃខាងក្រោម ulna ឆ្អឹងគ្រាប់អង្គញ់ kneecap ឆ្អឹងសន្ទះទ្រូង
breastbone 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 ឆ្អឹងជំនី ribs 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 ឆ្អឹងខ្នង spine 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 ឆ្អឹងភ្លៅ femur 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 ឆ្អឹងកំភួនជើងតូច fibula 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 ឆ្អឹងស្មងធំ tibia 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 ឬក៏ shin bone សូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ See ya